សូមគោរពនេះសួរដល់ពុកម៉ែបងប្អូនជាទីគោរពខ្ញុំបាទលោកគ្រូឋានអញ្ចឹងថ្ងៃនេះបានសាក់យន្តឲ្យកូនសិស្សដែលគាត់ស្រឡាញ់ទៅតាមផ្នែកមហាឧត្តទៅទៅនឹងយន្តនេះជាយន្តក្រាំងដើមបុរាណខ្មែរឥឡូវខ្ញុំបានសាក់បញ្ចុះគុំគេថារួចរាល់ហើយហើយ បងប្រុសគាត់ប៉ងយកឲ្យបានសម្រេចហើយជាញខាងណាដែរបង មកខាងចាំចៅគ្រូ ខាងចំចៅ បាទ ប៉ងសាក់យន្តហ្នឹងបានយូរណាស់បង យូរដែរហើយ ប៉ងយូរ បាទ ឥឡូវបានសាក់បានដូចម្ដងហើយបន្ទាប់ពីសាក់ហើយមិនដែរបងពេញចិត្តទេ ពេញចិត្ត ពេញចិត្តអី បាទសប្បាយចិត្ត សប្បាយចិត្ត ហើយថាប៉ងឥឡូវបានដូចចំណងហើយ បាទ គាត់សាក់ខាងលើទៅទៅផ្នែកមហាឧត្តមហាអំណាចខាងការពារឥឡូវនៅខាងក្រោមនេះបានសាក់ខ្លាមកគូទៀតនៅខាងក្តារនេះទុកសិនអោនទៀត ទៀតតើគេថាខ្លាខ្លាស្ដាច់ខ្លានេះតើតើមហាអំណាចខាងការពារនេះសពទាំងអស់ឥឡូវយើងបានបញ្ចុះនៅមន្តអាគមបញ្យល់ហើយសាក់តាំងពីថ្ងៃដែរឥឡូវបងប្រុសគាត់ទ្រាំបាន ដោយសារការស្រឡាញ់ឥឡូវយើងបានបញ្ចុះរួចរាល់ហើយខាងលើផងនិងខាងក្រោមនេះឥឡូវបានរួចរាល់ហើយនៅផ្នែកខាងលើ ចឹងសម្រាប់បងប្អូនដែលចង់សាក់យន្តរានខ្មែរអាចតាក់ទងតាមក្នុងវីដេអូនេះបានចឹងខ្ញុំបាទលោកគ្រូឋានសូមអរគុណសូម។